បាទរីករាយស្វាគមន៍មកកាន់ YouTube Channel រុវេសនាថ្ងៃនេះខ្ញុំមានសេចក្តីរីករាយសូមលើកយកតួអង្គមួយនៅក្នុងរឿងនេះគឺតួអង្គទូភីដើម្បីចែកជូនជាចំណេះដឹងដូចតទៅក្របីទូភីគឺជាក្របីដ៏ខ្លាំងពូកែមួយនៅក្នុងព្រៃហេមពៀនទូភីគឺជាកូនប្រុសរបស់ក្របីមហិង្សារាជការដើមឡើយមហិង្សារាជគឺជាស្ដេចក្របីនៅព្រៃហេមពៀនបានច្បាំងឈ្នះអស់ក្របីឈ្មោះទាំងឡាយរួមទាំងសម្លាប់កូនឈ្មោះរបស់ខ្លួនថែមទៀតផងដើម្បីរក្សាអំណាចរបស់ខ្លួនកាន់កាប់នៅក្នុងព្រៃហេមពៀននេះចំណែកឯក្របីញីវិញត្រូវបានរក្សាទុកឲ្យរស់រានមានជីវិតដដែលខ្លាំងពីប្រពន្ធរបស់មហិង្សារាជបានរក្សាកូនប្រុសមួយទុកហូតដល់ពេញវ័យនោះគឺទូភីដើម្បីជាការសងសឹកទូភីបានទៅច្បាំងហើយយកឈ្នះឪពុករបស់ខ្លួនហើយក៏បានកាន់ការប្រៃហាមពីនទាំងមូលក្របីទូភីនេះមានអតចរិតប្រហែលនឹងឪពុកដែរបានច្បាំងឈ្នះអស់ក្របីឈ្មោះទាំងឡាយនិងសម្លាប់កូនឈ្មោះដូចគ្នាដោយទុកតែក្របីញីប៉ុណ្ណោះថ្ងៃមួយទូភីបានឈ្លានពានទៅដល់សួនរបស់ពាលីហើយក៏ត្រូវពើប្រយុទ្ធជាមួយនឹងពាលីតែម្ដងក្របពីបានប្រយុទ្ធគ្នានៅលើទីវាលមិនឈ្នះមិនចាញ់នោះពាលីបានប្របួលទូភីទៅប្រកួតក្នុងគុហាភ្នំហើយបានផ្ដាំឲ្យសុគ្រីពជាប្អូនប្រុសចាំមើលប្រសិនបើឃើញឈាមក្រហមហូរចេញមកនោះមានន័យថាខ្លួនទទួលមរណភាពហើយដូច្នេះតម្រូវឲ្យសុគ្រីពបិទរូងភ្នំដើម្បីឲ្យទូភីស្លាប់នៅក្នុងរូងភ្នំនោះតែម្ដងក៏ប៉ុន្តែប្រសិនបើឃើញឈាមខ្មៅហូរចេញវិញនោះបានន័យថាទូភីស្លាប់ដូច្នេះមិនចាំបាច់បិទរូងភ្នំនោះឡើយក្របអាប់ប្រែបដាំហើយពាលីបានទៅពើប្រយុទ្ធជាមួយនឹងទូភីនៅក្នុងគុហាភ្នំមែនទីបំផុតខ្លួនក៏ទទួលបានជោគជ័យ 100% ចំណែកឈាមក្របីក៏បានហូរចេញពីអាងភ្នំសុគ្រីពបានឃើញឈាមហើយប៉ុន្តែឈាមនោះមិនមែនជាឈាមខ្មៅទេគឺជាឈាមរាងក្រហមថ្លាតែប៉ុណ្ណោះដោយសារតែពួកទេវតាទាំងឡាយបានបាយផ្កាជូនពរចំពោះជាចំណេះនេះក៏ធ្វើឲ្យឈាមរបស់ក្របីខ្មៅคล้ายទៅជាឈាមក្រហមថ្លាទៅវិញដែលធ្វើឲ្យសុគ្រីពជាប្អូនមានការភ័ន្តច្រឡំឬក៏យកផ្ទាំងថ្មទៅបិទច្រកភ្នំនោះតែម្ដងបាទថ្លែងពីពីលីវិញមានកំហឹងយ៉ាងខ្លាំងគឺថាសុគ្រីពក្បត់ហើយក៏បានរកក្បាលទូភីដើម្បីទម្លុះចេញពីអាងភ្នំនោះហើយក៏រករឿងនឹងសងសឹកទៅលើសុគ្រីពវិញបាទខ្ញុំសូមចាប់ត្រឹមនេះហើយងាកទៅរកទូភីវិញបាទយើងឃើញហើយទូភីគឺជាក្របីដែលខ្លាំងពូកែប៉ុន្តែគឺចូលចិត្តប្រើអំពើឃោឃៅនិងមានចរិតមួយគឺអំនួតហើយមិនចង់ឲ្យនរណាមួយខ្លាំងជាងខ្លួននោះឡើយដូច្នេះទូភីតែងតែសម្លាប់កូនឈ្មោះរបស់ខ្លួនរួមទាំងក្របីឈ្មោះទាំងឡាយទាំងអស់មិនឲ្យមានជីវិតនោះទេគឺរក្សាទុកតែក្របីញីទាំងអស់ដូច្នេះក្របីញីគឺជាប្រពន្ធរបស់វាគ្មាននរណាមួយដែលអាចដណ្ដើមប្រពន្ធរបស់វាបានឡើយបាទតាមរយៈការបង្ហាញទូអង្គក្របីទូភីនេះដែរខ្ញុំបានរំពឹងទុកថាបងប្អូនសិស្សានុសិស្សប្រកបជាអាចទទួលបាននៅពុទ្ធិខ្លីៗនិងចំណេះដឹងមួយចំនួនដែលខ្ញុំបានទទួលអំបញ្ញមិញនេះហ
ហើយក៏ជាផ្នែកមួយនៃការផ្ដល់ចំណេះដឹងកត់ត្រានិងរឿងរាមកេរ្តិ៍ផងដែរហើយប្រសិនជាបងប្អូនសិស្សានុសិស្សទាំងឡាយមានចម្ងល់ឬបញ្ហាត្រង់នោះអាចចោទជាសំណួរឬសរសេរជា comment នៅខាងក្រោមវីដេអូនេះបានតែពីមុននឹងព្យាយាមឆ្លើយតបទៅតាមលទ្ធភាពដែលអាចឆ្លើយបានមកជាចុងក្រោយនេះសូមជូនពរឲ្យបងប្អូនសិស្សានុសិស្សទាំងអស់ទទួលបានជោគជ័យក្នុងការសិក្សាជាពិសេសនោះគឺទទួលបានទេល្អក្នុងពេលប្រឡងបាក់ឌុបខាងមុខនេះហើយក៏សូមជូនពរមានសុខភាពល្អផងដែរមួយវិញទៀតបើសិនជាបងប្អូនបានមើលហើយសូមកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងផងរួច Share ចែករំលែកចំណេះទាំងនេះទៅដល់ប្រិមិត្តទាំងឡាយដើម្បីចែកជូនចំណេះទាំងអស់គ្នាបាទ